ជំន ्रिय សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងនីតិញ្ញាណមួយចំណងជើងថាកូនបួននាក់មិនបម្រើពុកក្នុងការកន្លងតើហើយមានបុរសម្នាក់ជាអ្នករកស៊ីលក់ដូរមាន thonthien ក្រនបើគាត់មានកូនប្រុសបួននាក់មានអាយុគ្រប់កាលទាំងអស់ក្រោយពីពេលដែលប្រពន្ធអនិច្ចកម្មតើគាត់ត្រមនៅជាពស់ម៉ែហើយពុំយកប្រពន្ធទៀតទេនៅជាមួយនឹងកូនប្រុសអស់មួយឆ្នាំ មានការលំបាក់ដល់ខ្វះស្រីមេផ្ទះជាអ្នកចំអិនអាហារនឹងជួយមើលថែទាំរបស់ទ្រពគំពេកកំពុកក្នុងផ្ទះគាត់ក៏រៀបការប្រមូលឲ្យកូនច្បងហើយយកកូនប្រសារស្រីមកនៅជាមួយចាយទ្រពអស់មួយចំណែកឲ្យដាច់ស្រឡះទៅកូនច្បងរួចទៅលុះរំលងមួយឆ្នាំក្រោយមកទៀតគាត់រកប្រមូលឲ្យកូនទី២ចែកទ្រពមួយចំណែកឲ្យដូចគ្នា một quát riệp ការកូនទី3ចែកត្រប1ចំណែកឲ្យទៀតលុះដល់ឆ្នាំជាក្រុម4ក៏រៀបការឲ្យកូនទី4ចែកត្រប1ចំណែកទៀតដែរនៅសល់តែផ្ទះ1ក្នុងពុំបានចែកគាត់ຕົកនៅទាំងអស់គ្នាដែលគាត់ចែកត្របរបស់អូស្ត្រាលីពីរខ្លួនដូចចេញមកពីគិតថាអូស្ត្រាលាខ្លួនគាត់ហើយនៅទំនេរស្ងៀមចាំឲ្យកូនរកស៊ីចិញ្ចឹមវិញរហូតដល់ស្លាប់ប៉ុណេតគំនិតគាត់គិតនេះខុសស្រឡះការដែលគាត់នៅជាមួយគងប្រុស4នាក់កូនទាំងនោះស្រឡាញ់បងប្អូនណា ពុំដែលបែកចិត្តគំនិតពីឪពុកនិងបងប្អូនឡើយលុះបានប្រពន្ធមករៀបខ្លួនហើយក៏បែកចិត្តគំនិត phe សងពីគ្នានៅក្នុងជាមួយគ្នាពុំសើបានសុកចេះតែស្គីបមកបន្តិចតោះនេះបន្តិចតោះនោះក៏នាំគ្នាចោះចាញ់ពីផ្ទះកំណើទៅរោគសងផ្ទះនៅទីទីពីគ្នាទាំងអស់ចៅតើពុកពូម៉ាយឲ្យនៅតែក៏នេថា តាកូនទាំងបួនណែតើបនឹងចោះចេញពីផ្ទះឪពុកទៅថ្មីនៅហុចបាយហុចចំណេញឪពុកបន្តិចបន្តួចរាល់ថ្ងៃលុះមានកូនខ្ជិលគ្រប់គ្នាជួនពេលប្តីរវល់ដើរទៅជួញស្រុកឆ្ងាយភរិយានៅផ្ទះអាងតែប្តីមិននៅនឹងអាចមានកូនខ្ជិលផងក៏បងអង្ងជួនបាយទឹកឪកែមកដោយមេខ្លះគិតថាប្រហែលប្អូនគេឲ្យហើយមេខ្លះគិតថាបងអែននោះគេឲ្យហើយកូនរសានំគ្នាគិតដូចចេះអ្នកតែរៀងខ្លួន យុថាងតើតានោះអត់បាយមួយពេលក៏មានមួយពេលក៏មានវេលាប្តីមកពីរ៉ុកស៊ីវិញដឹងរឿងនេះបានស្ដីបន្ទោសប្រពន្ធនាងភរិយាខ្លះដោះសារថាខ្លួនឈឺខ្លះថាខ្លួនពុំនៅជាប់រវល់ទៅជួយញាតិចិត្តខាងស្រាច់តែແມប្រពន្ធវាដឹកមុខយ៉ាងណាប្តីតាមវាទាំងអស់ចំណែកតាពូស្ម៉ាយអត់បាយគ្មានសម្បុតអោលស្លាកពាក់ដល់ឋ្នាក់ដាលសុំទៀនគេបរិភោគរោងទុកវេទនាពុំពេក នឹងលក់ផ្ទះចាស់ពុំបានថៃលុប៉ុន្មានផងហើយគ្មានជំនោមនៅផងកានោះមានបរោះម្នាក់នៅកំលោះមាន70បរោះហើយជាអ្នករៀនសូបចេះដឹងច្បាប់ទំលាប់ស្គល់គុណទូច្រើនដែលមានផ្ទះនៅភូមិចិត្តគ្នាដើរមកឃើញตาនោះវេទនាដូចនោះមានចិត្តអាណិតក្រៃពេកក៏សាក់សួរថាលោកតាខ្ញុំធ្លាប់ឃើញលោកតាពីដើមជាអ្នកមានក្រន់បើពុកម្ដាយក៏ធ្លាប់ទីពឹងលោកតាខ្លះដែរម៉េចក៏ឥឡូវលោកតាធ្លាក់ខ្លួនវេទនាខ្លាំងម្ល៉េះ ក្រែងលោកតាមានកូនប្រុសមានកូនប្រុសដល់ទៅ4នាក់ដែរឬមេតក៏កូននោះវាមើលបំនាំមិនថែទីលោកក៏សោះក្រែងទ្របរបស់លោកតាមានសល់ទុកខ្លាដែរឬមេចានជាលោកតាមិនយកទៅទាំងគ្រឿងបរិភោគប្រើប្រាស់តាចាស់ប្រាប់ទៅវិញថាលោកចៅអើយ លាក់បាំងអីពីដើមตาមានទ្រពក្រွမ်းបើពិតមែនប៉ុណែតាអណិតស្រឡាញ់ខ្លួនពេកក៏ចាយឲ្យវាគ្រប់គ្នាអស់រលែងពីខ្លួនទៅហើយគិតថាឲ្យវាចិញ្ចឹមตาវិញឥឡូវពួកវាមានប្រពន្ធហើយថែមទាំងមានកូនទៀតវាឃើញឯងអស់ទ្រពរលែងពីខ្លួនវាឥតនឹកនារោគตาខស់វាតាមតែប្រពន្ធវាទៀងទៅចូលរូនក្តាមក៏វាចូលដែរ ខ្លួនតាសັບថៃឈឺផងនៅតែម្នាក់ឯងมองเวทนีជាទីបំផុតដេកសម្រក់ទឹកភ្នែកជោកខ្លណាយអស់ទៅហើយបាយព្រឹកជាបាយលងងាយជួនកាអត់មួយពេលក៏មាននឹងធ្វើការោគស៊ីអ្វីក៏មិនកើតពីព្រោះចាស់ជរាក្រន់តែដល់ស្ទើរតែមិនរួចទៅហើយដូចលោកចៅឃើញស្រាប់តាដេកចាំតែដល់ថៃងលបទេចៅកំលោះលွမ်းមាត់ថាយីអាកូនតាមានចិត្តអាក្រក់ដល់ម្លឹងណោះ bởi chân lột ta cũng thấy miếng sờ bài muối vừa ở lột ta ban sốc cay sờ bài chất đôi vì đàm vĩnh lột ta vừa tam nhóm lột ta lột riêng miếng một tôi là một muối chú ai nâng nôm ở bên hai lột cầm nát sầm bột lột bật một ở chất chỉ cọc nông đầy chất trương sầu so trùng tè hai bờ miếng nhẹ nà đào một ở lột ta nị dây bạc kê thà ខ្ញុំនៅសល់គំណបប្រាក់មាសមួយ pieng កប់ទុកគុំទាន់ចៃអោយកូនណានៅឡើយចាំមើលកូនណាចិត្តបានដឹងគុណបើខ្ញុំចិត្តស្លាប់ខ្ញុំនឹងប្រកោតទៅអោយកូននោះលោកតានិយាយប្រាប់មនុស្សដែលជួបគំខានក្នុងរវាងពើប៉ុន្មានថ្ងៃយ៉ាងខែខាងមុខនេះគុំអោយលោកតាដាល់សុំទៀនគេទៀតចាំខ្ញុំយកបាយទឹកមកជូនពិសារគុំប្រួយតាចាស់ក៏តាំងធ្វើតាមចិត្តចិតសបបុរោះទាំងអោះ លុះបានប្រហេត5ខែងសម្តីតានោះបានដឹងដល់គូនប្រុសនឹងគូនប្រសារទាំង5៣អ្នកវាមានចិត្តលោកខ្លួនចង់បានកំណត់តែរៀងខ្លួនក៏នោមគ្នាយកបាយទឹកនំចំណីផែលឈើទុំខ្ចីក្របមុខនិងខៅអើក្រមាមកផ្គប់គូនជូនតាឪពុករៀងរាល់ថ្ងៃពុំមានខ្វះខាយណាមួយឡើយតាចាស់បានសះជាရောកមានសាច់ឈាមស្រស់បស់មានកម្លាំងពលាំងសុខกายสบายចិត្តតាំងពីថៃនោះមករហូតដល់អស់អាយុលុះតាស្លាប់ហើយគូនក៏នោមគ្នាធ្វើបុណអតិ អធុំតាម ਤੁ មនាមរួចស្រាច់កូនទាំងបួនអ្នកនិងកូនប្រសាកឹកនោមគ្នាកោះពីងកំណប់ចែកគ្នាប៉ុណែក្រែងចែកមិនស្មើភាកនោមឆ្លួប្រកែកគ្នាក៏ទៅរកគ្រូមុំអ្នកឲ្យជួយចែកលោកគ្រូនោះទៅទទួលព្រមប៉ុណែគាត់លឺថាកំណប់មាសប្រាក់ច្រើនដល់ទៅមួយពីងគាត់ចង់បានមួយចំណាយដែរហើយគាត់គិតក្នុងចិត្តថាគាត់ធ្វើមេចំណាយត្រូវបានច្រើនជាងកូនចំណាយផង គាត់ក៏ដាររូតរះមកដល់ផ្ទះគំនប់ភ្លាមតាំងយកភួយធំមួយមករុំជូតក្បាលធំតើងមើងធ្វើឲលខុងគੰដាដោយគេទូជើងឆ្នាំផ្ងាក៏តាំងអង្គុយប៉ែនផែនលើដីរៀបរលីងខេមីខេអ្នកសម្រុំស្មឹងស្មាថលឈោមមុខត្រង់ទៅផ្ទះខាងកើតហើយគាត់ប្រាប់កូនទាំងបួនអ្នកឲ្យទៅកោះយកពីងគំនប់មកគណែតគាត់ហាមថាកុំអាស្រ័យមាត់ពីងក្រែងខុសទៅនំចាំគាត់បង្គប់សិនលុះយកពីងមកដល់ហើយគាត់ យិកូនទាំង4អ្នកឈោគ្រុបទិសទាំង4ថេមិតផែអ្នកយោដៃទាំងអស់គ្នាចាប់លើកពីងត្រោស្ទួយបិទទូលលើកក្បាលហើយសឹមស្រាយចំណងຫມាត់ពីងនោមគ្នាផ្អៀងຫມាត់ពីងស្រោចកំណប់មកលើកក្បាលគាត់បើកំណប់ជ្រុះទៅទិសណាប្រមាណត្រូវបានទៅអ្នកឈោក umnan ទិសនោះ បាកំណប់ណានៅសอลតើលឺឆ្នូតក្បាលគាត់ត្រូវបានជារង្វាន់លោកគ្រូទាំងអស់កូនទាំង4នាក់ក៏ចាប់ធ្វើតាមបង្គប់លោកគ្រូមិនហ៊ានឲ្យលៀងភរិយាទាំង4នាក់ឈរកាន់កញ្ជើរៀងខ្លួនចាំកើបក្នុងពេលដែលចៃកំណប់នោះមានអ្នកស្រុកចិត្តខាងទៅចាំមើផងដែរគេលើកពីងបាត់តូររួចស្រ ாய் មកពីងពេងចាក់ឈូកមកទឹកតាមត្រាំលេមមករឿនខូបហូចស្រោចលើក្បាលលោកគ្រូពេញកំពង់ហើយខ្ចាត់បែកសាជចេញទៅគ្រប់ទឹសប្រឡាក់ប្រឡោះ ពីពេញមុខមុខនិងសំពុតអាវរហូតដល់នាងប្រពន្ធទាំង4នាក់ទៀតលោកគ្រូបានចំណាយច្រើនជាងគេធំក្លិនខ្មោចថាមិនត្រូវគេឃើញលោកគ្រូសរមើបាត់មុខមុខរូបរាងអស់ខំក្រោកឡើងសោះគ្រោះខ្មាស់អស់ពួកបរិស័ទដែលចូលចាំមើពួកបរិស័ទក៏ផ្អើលខំរត់ប្រញាប់ចេញប្រដែញគ្នាទៅផ្ទះរៀងខ្លួនទៅពលោកគ្រូស្រែកជេរកែសំនូនទៅកូនទាំង4នាក់និងកូនប្រសាថាខ្មោចមេដែងអាដែងទាំងអស់គ្នាអាមេអស់នេះ បានធ្វើបាបខ្មោចឪពុកវិចារណាស់ហើយមើលទៅបានជាគំណប់មាសប្រអន្តរាយលេីទៅជាអាចនាំប្រឡាក់ខ្លួនអញអស់ដូចជាណេយីខ្មោចអាភេមេកំពេអអស់នេះខូចមែនលោកគ្រូនឹងកូនសិស្សនាំគ្នារត់រហ័សលោតទម្លាក់ខ្លួនទៅក្នុងព្រៃប្រូងខំប្រាំទឹកលៀងបាបអស់មួយម៉ៅម្នាក់រួចនាំគ្នាឡើងទៅលើផ្ទះរៀងខ្លួនបានសិក្ដីក្តៅក្រហាយស្ដាយក្រ ாய் ខ្មាស់គេតកូនចៅ ចាប់រឿងនេះមានគុណិតអប់រំចង់ឲ្យយើងចេះដឹងគុណពុកម្ដាយនិងគុណឲ្យយើងមានសេចក្តីលោកភូនពេកសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការចំណាយពេលដ៏មានតម្លៃតាមដានសន្តិបរឿងនិទានសូមជូនពរឲ្យជោគតែសេចក្តីសុខរកតធានមានបានសូមអរគុណសូមជម្រាបលា